សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីសម្រាប់របស់ប៉ុបពីពេលតុបតែងបែបនេះទៅស្អាតប្លែកមិនចាញ់ស្រីពិតឡើយចាំមុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃប្រកាសជាមានប្រិយមិត្តមិនតិចនោះទេបានស្គាល់ពីតារាសម្ដែងភេទទី3កញ្ញាប៉ុបពីជាក់ជាមិនខានតាមរយៈសមត្ថភាពសម្ដែងរបស់ខ្លួនទទួលបានការគាំទ្រខ្លាំងពីសំណាក់មិត្តមិត្តយុវវ័យក្នុងពេលបច្ចុប្បន្ននេះជាមួយគ្នានេះដែរកញ្ញាប៉ុបពីដែលជាតារាភេទទី3ដ៏មានប្រជាប្រិយភាពខ្លាំងរូបនេះតែងតែបង្ហាញពីរូបសម្រស់របស់ខ្លួននៅលើបណ្ដាញសង្គមទទួលបានការចាប់អារម្មណ៍ជាក់ស្ដែងការពីថ្មីថ្មីនេះនៅលើបណ្ដាញសង្គមមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយក្រោយពេលឃើញគណនី Facebook ផ្លូវការរបស់កញ្ញាប៉ុបពីបានបង្ហោះរូបភាពជាច្រើនធ្វើឲ្យប្រិយមិត្តមានការភ្ញាក់ផ្អើលជាមួយនឹងឈុតកូនក្រមុំពណ៌សដោយមើលទៅពិតជាស្រស់ស្អាតខ្លាំងមែនទែនសឹងតែធ្វើឲ្យប្រុសៗមិនតិចនោះទេលងស្នេហ៍គួររំលឹកផងដែរថាតារាភេទទី3ដែលមានប្រជាប្រិយភាពរូបនេះត្រូវបានទស្សនិកជនស្គាល់ដំបូងនៅក្នុងកម្មវិធីប្រឡងបបកញ្ញាភេទទី3ដែលស្អាតជាងគេព្រមទាំងឈៀនចាស់ឈៀនជើងចូលប្រឡូកក្នុងសិល្បៈស្របគ្នាតែម្ដងចាស់ដើម្បីឲ្យដឹងថាតើកញ្ញាប៉ុបពីស្រស់ស្អាតយ៉ាងណានោះសូមប្រិយមិត្តតាមដានទស្សនានៅរូបភាពទាំងអស់គ្នា